ងសម្រាប់ថ្ងៃហ្នឹងគឺខាងយើងទទួលបាននៅសំណួរថ្មីមួយដែលជាសំណួររបស់បងសៃម្នាក់ដែលគាត់អញ្ជើញមកទទួលស្វាគមន៍នៅមន្ទីរជាបាលថ្មីសន្តិភាពខាងយើងតើយើងងាកទៅមើលសំណួររបស់គាត់ទាំងអស់គ្នាទី1ក៏បានសួរថាតើការបាញ់លើសរថយថ្មីសរបាញ់ភ្លាមសរភ្លាមដែរទេចាបងចំពោះសេវាកម្មការបាញ់លេសនៅមន្ទីរព្យាបាលថ្មីសន្តិភាពបងនឹងទទួលបាននៅលទ្ធផលភ្លាមភ្លាមតែម្ដងដោយគ្មានការរងចាំយូរចំពោះសំណួរទី2ក៏បានសួរថាតើបាញ់ម្ដងទៅចំណាយរយៈពេលប្រមាណចាបងចំពោះរយៈពេលហ្នឹងគឺចន្លោះពី36នាទីទៅដល់1ម៉ោងអាស្រ័យទៅលើការឆ្លាញ់នៃកម្រិតពណ៌សរបស់បងចំពោះសំណួរចុងក្រោយដែលជាសំណួរទី3គឺគាត់បានសួរថាតើមានផលប៉ះពាល់ដល់ថ្មីធម្មជាតិដែរទេចាបងចំពោះសំណួរហ្នឹងគឺល្អខ្លាំងមែនតើអត់មានផលប៉ះពាល់ដល់ថ្មីធម្មជាតិរបស់បងទេអ្វីដែលសំខាន់គឺយើងបានបំពាក់នៅឧបករណ៍សេរីទំនើបចុងក្រោយបំផុតរបស់សហរដ្ឋអាមេរិកដែលទទួលបានពានរង្វាន់ Top Whitening System មានរយៈពេល11ឆ្នាំសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ទូរស័ព្ទលេខ